កម្ចីវាមិនមែនជាអំណោយទេអញ្ចឹងកាលណាយើងប្រើកម្ចីយើងត្រូវទទួលខុសត្រូវទៅលើកម្ចីហ្នឹងខ្ញុំឈ្មោះហេងបញ្ញាសប្តាហ៍ថ្ងៃខ្ញុំជាម្ចាស់ចំការទុរេននិងចំការចន្ទីនៅភូមិកម៉ែនឃុំសាមគ្គីស្រុកអូជុំខេត្តរតនគិរីពីដំបូងឡើយជាចំការរបស់ឪពុកម្ដាយរបស់ខ្ញុំឪពុករបស់ខ្ញុំត្បិតតែគាត់ដាំចន្ទីគេគាត់អត់បានដាំទាំងអស់ទេគាត់ដាំបានតែត្រឹមប្រហែលជាចិត្ត20ហិកតាអញ្ចឹងនៅសល់ពីនឹងមកជាដីដែលយើងដាំដំណាំទូចដំណាំដូចស្លែសៀងឬក៏ដលងនាយអាយទេក្រោយមកទើបខ្ញុំចាប់ផ្ដើមដាំចន្ទីពពេញទាំងអស់បន្ទាប់ពីខ្ញុំចុះមកកាន់កាប់ចការបានប្រហែលជាមួយឆ្នាំខ្ញុំក៏ចាប់ផ្ដើមប្រើកម្ចីខាងធនាគារដំបូងចូល10ឆ្នាំលើហើយព្រោះបើយើងចង់ដាំតាមបន្តិចម្ដងតិចម្ដងវាយឺតពេកថ្មតពេញអញ្ចឹងណាអញ្ចឹងក្រោយមកយើងប្រើកម្ចីទៅធ្វើឲ្យការដាំដុះរបស់យើងលឿនជាងមុនអញ្ចឹងយើងក៏ចំណេញពេលក្នុងការប្រមូលផលត្រឡប់មកវិញដូចគ្នាដែរចំណូលធំរបស់ខ្ញុំគឺពឹងទៅលើចន្ទីទាំងស្រុងទាំងចំណូលទៅលើផលដែលយើងប្រមូលពីចំការទាំងចំណូលបានមកពីការហាលស្តុកទុកដាក់ហ្នឹងជារៀងរាល់ឆ្នាំនៅពេលដែលពេញរដូវប្រមូលផលមែនតើយើងតែងតែឃើញមានបញ្ហាមួយកើតឡើងគឺនៅពេលដែលផលយើងចាប់ផ្ដើមជន់តម្លៃលើទីផ្សារធ្លាក់ខ្លាំងប៉ុន្តែយើងអត់មានជម្រើសទេក្រៅពីលក់នៅពេលដែលយើងអត់មានឃ្លាំងសម្រាប់ស្តុកទុកដាក់នៅក្នុងផុតរដូវប្រមូលផលវានៅតែមានឈ្មួញគាត់មករកទិញគាត់មកអីអញ្ចឹងទៅពេលហ្នឹងយើងក៏ចាប់ផ្ដើមពង្រីកឃ្លាំងតួយ៉ាងដូចឃ្លាំងដែលយើងមើលឃើញនេះគឺខ្ញុំប្រើកម្ចីរបស់ធនាគារមកសាងសង់វាដែរពេលហ្នឹងខ្ញុំក៏ចាប់ផ្ដើមហារបស់ខ្លួនឯងហើយទន្ទឹមនឹងហ្នឹងខ្ញុំក៏ប្រមូលទិញពីអ្នកភូមិខ្លះតែខ្ញុំយល់ថាអូគ្រាប់របស់គាត់រៀងល្អដែរអីដែរយើងក៏ទិញយកមកហាលស្តុកមួយគ្នាទៅបើអត់មានកម្ចីធនាគារយើងដាំដុះយឺតអត់ងាយពេញមិនដឹងថាពេលណាដំណាំរបស់យើងពេញប្រមូលផលទេអញ្ចឹងណាតែក្រោយពេលប្រើកម្ចីទៅទទួលស្គាល់ថាដំបូងវារៀងតឹងបន្តិចដោយសារធម្មតាដំណាំចំការវាអត់ដូចអីផ្សេងទេយើងយកដាក់ចូលរងចាំពេល2 3ឆ្នាំបានវាហុចផលឲ្យយើងក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងខ្ញុំក៏យកកម្ចីហ្នឹងយកមកពង្រីកអាជីវកម្មមួយចំនួននៅខេត្តដែរដូចជាបោកគក់ហើយយើងយកអាហ្នឹងជាចំណូលមួយសម្រាប់សងទៅលើការប្រាក់អីត្រឡប់មកវិញអញ្ចឹងទៅហើយយើងយកចំណូលពីចការដែលយើងប្រមូលបានហ្នឹងយកទៅឡើងដើមសងទៅខាងធនាគារវិញខ្លះអីខ្លះអញ្ចឹងទៅយើងអត់សូវជាតឹងតែងពេកទេនិយាយចំប្រហែលឆ្នាំចុងក្រោយនេះខ្ញុំប្រើលុយកម្ចីយកមកទិញដីបន្ថែមដែរនៅក្នុងចការហ្នឹងចន្លោះពីចូលសិតចិត្ត30ហាត់ដែរដែលយើងទិញចូលបន្ថែមហ្នឹងបើសរុបទាំងអស់ទាំងតូចទាំងធំវាម្ដុំ60ទៅ70ហិកតា5ឆ្នាំចុងក្រោយដោយសារយើងឃើញថាពីកំណើនតម្រូវការនៃអ្នកហូបគាត់ត្រូវការច្រើនទៅលើទុរេនទៅលើអីចឹងហើយសន្តានដីហ្នឹងវាស័ក្តិសមសម្រាប់ដំណាំទុរេនដែរអញ្ចឹងយើងក៏បដូរពីការដាំចន្ទីទៅលើដីមួយចំនួនដូរមកដាំទុរេនវិញប្រហែលជា5ហិកតាជាងកម្ចីវាមិនមែនជាអំណោយទេអញ្ចឹងកាលណាយើងប្រើកម្ចីយើងត្រូវទទួលខុសត្រូវទៅលើអាកម្ចីហ្នឹងទាំងការសងត្រឡប់ទាំងអីត្រឡប់មកវិញប៉ុន្តែដើម្បីយើងអាចទទួលខុសត្រូវបានយើងត្រូវដឹងថាតើកម្ចីរបស់យើងយកទៅប្រើចំអ្វីដែលយើងត្រូវការនឹងអត់បើសិនជាអាចមុនយើងខ្ចីយើងត្រូវពិចារណាច្បាស់ថាយើងគួរតែយកប្រើទៅលើអ្វីឲ្យប្រាកដហើយយើងកុំព្យាយាមផ្ដិតព័ត៌មានដើម្បីគ្រាន់តែធ្វើម៉េចឲ្យតែបានកម្ចីត្រឡប់មកខ្ចីយើងទៅប្រាប់គេថាចង់ធ្វើនេះទេតែដល់ជាក់ស្ដែងយើងយកកម្ចីហ្នឹងទៅប្រើអីដែលខុសអញ្ចឹងទៅធ្វើឲ្យយើងអាចរកចំណូលត្រឡប់មកវិញទេតាក់ទងមួយកម្ចីក្រៅផ្លូវការខ្ញុំគិតថាវាបង្កបញ្ហាច្រើនទាំងការប្រាក់ទាំងអីហ្នឹងវាខ្ពស់ហើយពេលខ្លះគាត់អត់បានជួយគិតឲ្យយើងទេគាត់ដឹងតែថាឲ្យតែយើងខ្ចីគាត់នឹងឲ្យក៏ប៉ុន្តែត្រង់យើងមានលទ្ធភាពសងត្រឡប់វិញគាត់អត់គិតទេហើយការប្រាក់គាត់ទៀតសោតវាខ្ពស់អញ្ចឹងចំណូលដែលយើងរកបានពីលុយដែលយើងខ្ចីពីគាត់អត់ប្រកាសថាគ្រប់សម្រាប់សងគាត់ទេអញ្ចឹងវាយូរទៅវាអាចបង្កទៅជាបំណុលវ័នក។